OK សួស្តីអ្នកគ្នាត្រឡប់មកវិញជាមួយនឹងវីដេអូ Game Minecraft ទៀតហើយទីថ្ងៃនេះខ្ញុំលេងលឿនបន្តិចទេព្រោះអីអានេះគឺជា mod Wither Storm ហើយខ្ញុំនៅក្នុងទម្រង់ជា Sorcerer ជា UG Territory ប៉ុន្តែខ្ញុំបានលេបម្រាមដៃ Sukuna ចំនួន20រួចទៅហើយ OK ឥឡូវយើងបង្កើតជាមួយនឹង Wither Storm កាត់វាមកបាក់ចុយមកវារឡើងពួនអានេះគឺ Wither នេះក៏វារីកមាឌធំគឺយើងអាចកម្ចាត់វាបានដែរទេព្រោះអី Sukuna សង្ឃឹមថា Sukuna នៅក្នុងខ្លួនខ្ញុំអាចសម្លាប់ជាមួយនឹង Wither Storm នៅបានព្រោះវាជាប្រភេទ monster មួយដែលធំខ្លាំងមែនទែននៅក្នុង Minecraft អ្នកគ្នាធំជាងគេហើយឥឡូវយើងអត់តាមប្រែជា Sukuna ទេឥឡូវវាពងនៅរីកមាឌនៅលើយើងហ៊ានចេញទេព្រោះនៅជាទម្រង់ UG នៅឡើយទេយើងហ៊ានចេញដោយសារវាយើងនៅទម្រង់ UG វាអាចវាយយើងងាប់ព្រោះយើង UG គឺរៀងអន់ទេត UG នៅក្នុង Mojuro បានខ្លាំង OK យើងមើលវាសិនវានៅណាទៅណាបាត់ហើយខ្លាចវាទៅកន្លែងផ្សេងបាត់យើងពិបាករកវា OK ជិះអូមកប្រយ what the fuck OK រត់សិនព្រោះ mod នេះគឺយើងជា UG ជា Sorcerer គឺយើងរត់លឿនវាមិនបាច់រត់ធម្មតាក៏រត់លឿនដែរជាមួយវាដេញតាក់យើងតាន់ជិះ what the fuck វាដេញយើងតាន់ទៀតណាគ្នាមើលណាគ្នាខ្ញុំរត់លឿនប៉ុណ្ណឹងវាដេញយើងតាន់ទៀតជួយគេរត់ទៅវិញព្រោះយើងរកឡើងពួន OK ឥឡូវយើងលាក់ពួនមើលវាវាពងនេះយើងរត់អូ what the fuck អានេះ fit សុទៅហើយទៅហើយឥឡូវប្រែជា Sukuna សូវហើយ OK ប្រែជា Sukuna ហើយយើងអាចយើងអាចវាយសម្លាប់ជីវិតទី1វាបានតែជីវិតទី2យើងអត់អាចថាបានដែរព្រោះអានេះវាធំពេលវាយទៅវារីកធំយើងនឹងវាយមកអត់ទេតោះយើងវាយខ្វាច់ជីអូរីកធំរយអូ Oh my god សូបទៅណាគ្នាជាមិន dismantle កាត់អត់មុត dismantle ខ្ញុំកាត់អត់មុតអ្នកគ្នាបើកជាមួយ domain expansion តែម្ដង OK ជួយ domain កាត់អត់មុតទៀតអូចប់ហ៎អូមានតែប៉ុណ្្នឹងអញ្ចឹងមានន័យថាសុកណាมันអាចវាយ Wither Storm ជីវិតទី2បានទេអ្នកគ្នាគឺបានតែប៉ុណ្្នឹងទេហើយវាស្រូបយើងទៅអស់ឈាមតែម្ដងចឹងចប់វីដេអូហ្នឹងអ្នកគ្នាកុំភ្លេចចុច Subscribe ខ្ញុំផងខ្ញុំបាញ់ជាមួយនឹងភ្លើងហើយវាអត់ងាប់វាទៀតអ្នកគ្នាដឹងធ្វើមិនទេកុំភ្លេចចុច like វីដេអូនេះផងគឺអត់ងាប់ទេបាទហើយជួបគ្នាជាមួយនឹងម៉ូតប្លែកៗនៅវីដេអូក្រោយទៀតអ្នកគ្នាយកអីមកវាយគ្នា